ហើយខ្ញុំមិនចង់ឮតទៅទៀតនៅពាក្យគម្រាមកំហែងដាក់តនកម្មនេះដាក់តនកម្មនោះចង់ធ្វើអ្វីក៏ធ្វើទៅប៉ុន្តែខ្ញុំក្រណិចង្អល់បង្ហាញថាការដាក់តនកម្មចំពោះកម្ពុជាមានតម្លៃស្មើនឹងសម្រាប់បកប្រឆាំងប៉ុន្តែមិនមែនមានន័យថាកម្ពុជាអត់ប្រហូបាទប្រហូបានៅតែមានបោះឆ្នោតកន្លងទៅ20កណាបាក់យើងនៅតែបន្តប្រហូបាបោះឆ្នោតតាមការកំណត់នៃរដ្ឋធម្មនុញ្ញប៉ុន្តែអាប្រហើនប្រហើននឹងត្រូវជាប់សក្តិរបស់វារឿងអីហ្អែងបន្តទៀតហ្អែងធ្វើខុសហើយមិនទទួលស្គាល់ក៏ផ្ដួលរដ្ឋអំណាចក្រៅការបោះឆ្នោតអាហ្នឹងជាអ្វីតើគួរមានទោសទេដល់គេដាក់ទោសហើយទៅពឹងពាក់បរទេសឲ្យមកសម្លាប់ប្រជាជនខ្មែរតើប្រជាជនខ្មែរត្រូវមានអេរីយ៉ាបត់យ៉ាងណាជាមួយពួកអាចក្រៃដើមមកទឹកហើយក៏ជាថ្ងៃខួបលើកទី34ឈានចូល35នៃការកាន់តំណែងនាយករដ្ឋមន្ត្រីនិយាយឲ្យតង់តង់ជាមួយគ្នាឆាប់ស្រាប់បាទព្រោះថ្ងៃមុនខ្ញុំជួបជាមួយនឹងតំណាងរាស្ត្ររបស់សាធារណរដ្ឋអ៊ីរឡង់ដែលជាអតីតនាយករដ្ឋមន្ត្រីអ៊ីរឡង់ហើយក៏ធ្លាប់ជាប្រធានសហភាពអឺរ៉ុបព្រោះនៅអឺរ៉ុបគេចែកគ្នា6ខែម្ដងធ្វើប្រធានសហភាពអឺរ៉ុបគាត់ធ្លាប់ធ្វើជាប្រធានសហភាពអឺរ៉ុបនៅពេលដែលគាត់ធ្វើនាយករដ្ឋមន្ត្រីខ្ញុំប្រាប់គាត់ក៏នឹកមកដល់ថារឿងហ្នឹងបែរជាមកបង្កើតចំពោះកម្ពុជាគម្រាមដល់កម្ពុជាវាមិនយុត្តិធម៌សម្រាប់កម្ពុជាទេដោយសារតែនៅពេលដែលខ្ញុំចេញផុតមកស្រាប់តែឃើញ Fresh New ផ្សាយព្រោះអ្នកណោពាករបស់យើងបានប្រាប់ដាក់ថាកុំកសាងកំហុសទី3កំហុសកំហុសទី3កំហុសទី1អ្នកឯងជាប្រទេសប្រជាធិបតេយ្យតែបានគ្រប់គ្រងរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុគិតមើលទៅគួរណាស់ពេលហ្នឹងប្រទេសប្រជាធិបតេយ្យទាំងឡាយនាំគ្នាថ្កោលទោសពួកធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុតែមិននឹកស្មានថាពួកគេគាំទ្រលន់ណល់ប្រឆាំងនឹងសម្ដេចព្រះរដ្ឋសីនុដែលជាព្រះប្រមុខរដ្ឋស្របខ្លះនឹងកំហុសទី1គិតមើលទៅណៃធ្លាប់បានសម្ដែងនៅការសោកស្ដាយទីអត់ទេកំហុសទី2
អ្នកឯងបានបន្តគាំទ្រពួកប៉ុលពតឲ្យអង្គុយនៅអង្គការសហប្រជាជាតិ12ឆ្នាំបន្តពីប៉ុលពតសម្លាប់មនុស្សជាង3លានអ្នកហើយណែបន្តឥឡូវនេះកម្ពុជាអនុវត្តប្រជាធិបតេយ្យដ៏ខ្ជាប់ខ្ជួននិងកសាងប្រទេសមួយដែលកំពុងវិវត្តទៅមុខក៏មានការរួមចំណែកនៃការជួយរបស់អស់លោកដែរប៉ុន្តែថាអស់លោកដែរក៏ត្រូវតែគិតថាតើគួររក្សាសមិទ្ធផលដែលអស់លោកដើម្បីផ្ដល់ដែលជួយកសាងបងនេះហើយបន្តជំរុញដំណើរការកែលម្អសភាពការដើម្បីឲ្យសេដ្ឋកិច្ចកាន់តែល្អលំហប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកាន់តែល្អប្រសើរឬក៏អ្នកឯងត្រូវសម្លាប់វាចោលត្រឹមទៅត្រឹមកន្លែងហ្នឹងជ្រើសរើសទៅព្រោះវាល្មមដល់ពេលដែលខ្ញុំនិយាយដើម្បីឲ្យប្រជាពលរដ្ឋខ្មែររបស់យើងបានដឹងខ្ញុំមិនសម្ដៅទៅលើភាសាឲ្យណាតែសំខាន់បំផុតខ្ញុំចង់ពន្យល់ប្រជាជនកម្ពុជាឲ្យយល់ថាយើងមិនត្រូវស្លាប់ទេព្រោះយើងធ្វើតាំងពីពេលវេលាដែលយើងអត់មានអ្វីទាំងអស់79មានចានអត់ឆ្នាំងមានឆ្នាំងអត់ស្លាប់ព្រាឥឡូវនេះយើងបានឆ្លកផុតមកដល់ដំណាក់កាលនេះយើងត្រូវបន្តការខិតខំមិនត្រូវទុកឲ្យមានសភាពការណាមួយអាក្រក់ដោយសារតែការផ្ដាច់អុកស៊ីពីអ្នកខ្លះនោះទេហើយរួមចាំមើលអាអ្នកដែលទៅអំពាវនាវឲ្យបរទេសកាត់ជំនួយអ្នកឯងរួមចាំមើលតើជួកសាររបស់ម្ដាយយ៉ាងម៉េចខ្ញុំនិយាយត្រង់ត្រង់ចឹងបានសេចក្ដីថាយើងក៏រួមចាំជំហានគេដែរផងដែរសង្ឃឹមថាលោកសុកសុគន្ធដែលចាត់ទុកចិត្តខ្ញុំចាត់ទុកថាគាត់គឺជាអ្នកវិភាគមួយដែលជ្រៅជ្រះគាត់មិនកាន់ជើងខ្ញុំទេជួនកាលគាត់ហៅខ្ញុំថាអាហ៊ុនសែនប៉ុន្តែគាត់ពិតជាមានការវិភាគដ៏មានខ្សែរយៈខុសពីអ្នកវិភាគដូបៃអាអ្នកវិភាគដូបៃអានឹងគឺវាមានផលប្រយោជន៍អាខ្លះចេញពីទីប្រឹក្សានេះចេញពីប៉ានេះចេញពីប៉ានោះហើយវាដូបាយប៉ុន្តែរបៀបលោកជេមសុកអញ្ចឹងហ៎លោកជេមសុកឬលោកសុកសុគន្ធខ្ញុំស្ដាប់អាការវិភាគរបស់គាត់គាត់អត់មានផលប្រយោជន៍អីជើគាត់វាយទាំងអស់នោះគាត់ក៏ចេញមកវិភាគថាវាមានចំណុចអញ្ចឹងគាត់និយាយថាអត់តែហ៊ានមើលអានេះបដាល់អានេះគាត់វិភាគត្រូវអ្វីដែលខ្ញុំ
វិធានការដែលខ្ញុំបានគ្រប់អញ្ចឹងខ្ញុំក៏រងចាំជំហានអ្នកខាងនោះដែរបើខាងនោះដែរត្រង់ខ្ញុំក៏ដើរត្រង់ដែរបើណែឯងដើរវាងផ្លូវហើយខ្ញុំក៏ដើរវាងផ្លូវដែរអញ្ចឹងចំណុចកន្លែងនេះសូមកុំភ្លេចសូមកុំភ្លេចហើយកំហាងអីហៅមីស៊ីលធ្លាប់ហៅមីស៊ីលបាញ់ចូលទួលកសាំងបាញ់ចូលប្រទេសវាអាក្រក់ដល់ប៉ុណ្ណឹងរឿងអីយើងត្រូវអត់អត់ឲ្យវាយ៉ាងការសម្លាប់កម្ពុជាតាមរូបភាពណាមួយស្មើនឹងមានតម្លៃស្មើនឹងសម្លាប់ក្រុមដែលអ្នកឯងគ្រប់គ្រងឲ្យប្រឆាំងជាមួយរដ្ឋាភិបាលហ៊ុនសែនខ្ញុំមិនរឹកលេងឲ្យទេបានតែជន់លេងគ្នាហើយគឺត្រូវតែលេងអញ្ចឹងអាហ្នឹងវាលបាយមានទៅមានមកមានទៅមានមកប៉ុន្តែយើងត្រាំលបាយទេអញ្ចឹងអាណាត្រៀមខ្លួនរត់ត្រៀមទៅបើថាអាហ្នឹងមកដល់អាណាត្រៀមរត់ទៅត្រៀមទៅទៅខ្ញុំមិនទៅតាមចាប់ពីថៃត្រឡប់មកវិញទេហើយត្រៀមរត់ទៅអាខ្លះវារត់វាទៅវាមកវាទៅវាមកហើយស្មានតែគេមិនដឹងមកតែគេមិនដឹងបាទខ្ញុំនិយាយត្រឹមប៉ុណ្ណឹងល្មមយល់គ្រប់គ្រាហើយបើចង់ឲ្យពួកប្រជាងប់អានឹងកាត់ទៅបើចង់ឲ្យពួកប្រជាងរស់អានឹងកុំធ្វើមកទៅជ័យគ្នាវិវាសាគ្នាកែលម្អសភាពការជាមួយគ្នាបន្តទៅមុខជាមួយគ្នាក្នុងភាពជាដៃគូស្មើភាពលើការគោរពឯករាជ្យនិងអធិបតេយ្យចឹងគេក៏រងចាំជំនាញយើងក៏រងចាំជំនាញរបស់គេដែរ